ឥឡូវលោកស្រីបាទសូមពិនិត្យមើលឯកឋានរបស់ខាង GPS ថ្ងៃមុនមានអ្នកគេរិះគន់ថាអត់មានខ្សែកញ្ចែ បាទ ឥឡូវប្រធានតំបន់អ្នកថតឲ្យអញ្ចឹងប្រធានតំបន់អ្នកថតម្ដង បាទ ខ្ញុំមកណែនាំម្ដង OK បាទ នៅពេលដែលចុះពិនិត្យទី1ត្រូវមានអានេះទៅទៀតផង OK នោះនៅពេញឃ្លាំងនេះត្រូវមានឯកសណ្ឋានសឡោះអញ្ចឹងមកខ្សែក្រវ៉ាត់ OK បាទ ខ្សែក្រវ៉ាត់ស្បែកជើងណា បាទ ស្បែកជើងមើលមើលស្បែកជើងឃើញអត់ស្បែកជើងមិនឃើញចិត្តពេកក៏បានដែរអញ្ចឹងយើងមើលចាប់ពីលើមកមួក OK មួកអាវខ្សែក្រវ៉ាត់ខ្សែកញ្ចែណាស្បែកជើងសឡោះឲ្យស្អាតប៉ុណ្ណឹង OK បាទនេះបាទ ហើយខ្វះកាតមួយទៀតកាតកំពុងកំងមកអាកាត ទៅទៀតទៅទៀតបានហើយ បានណាប្រហែលជាប្រហែលថ្ងៃទៀតដាក់កាតមកឲ្យ OK បាទនេះ អញ្ចឹងខ្ញុំសំថាសំឲ្យស្អាតជាប្រចាំណាសំឲ្យស្អាតជាប្រចាំ បាទ អញ្ចឹងអ្នកថតនិយាយនៅមុខហើយស្ដាប់ហើយនៅក្នុងវីដេអូនេះគឺសំឲ្យស្អាតជាប្រចាំ បាទបាទ សំឲ្យស្អាតជាប្រចាំប្រចាំមិនមែនថាមកថ្ងៃណាឃើញស្អាតណាមេចុះមកមើលស្អាតស្រាប់តែស្អែកឡប់ដោះសន្លោះអស់លីង បាទបាទ ថ្ងៃខ្លះស្លៀកដាលីអូដើរ ឡាអាស្អែកមិនជាប្រហែលខ្លះមេចេញផុតទៅបាត់ក៏ដោះលុយទៅអីហ៎ អត់ អត់បានទេណា បាទបាទ អញ្ចឹងសន្យាឥឡូវថតវីដេអូទុកជាផុសតាងហើយ OK បាទ សន្យាមួយគ្នា។